សូមជម្រាបពុកម៉ែបងប្អូនលោកអ៊ុំសំអាងដែលជាអតីតអ្នកជាប់ឃ្នោសនៅឆ្នាំ2016ក្នុងរឿងញុះញង់លាបពណ៌បំភ្លៃរឿងព្រំដែនថ្ងៃនេះខ្ញុំសូមនិយាយអំពីលោកពូបន្តិចដែលលោកពូគាត់តែងតែប្រើនិយមរសនិយមរបស់កសែតបរទេសមួយចំនួនដែលតែងតែនិយាយថាលោកស្រីដែលមិនបញ្ចេញឈ្មោះសូមលាក់ឈ្មោះដើម្បីសុវត្ថិភាពលោកនេះលោកនោះសូមមិនបញ្ចេញឈ្មោះនិយាយពីរាជរដ្ឋាភិបាលអញ្ចេះរាជរដ្ឋាភិបាលចុះដើម្បីរក្សាសុខសុវត្ថិភាពអាស្តាយដំរីងាប់យកចង្អេរទៅបាំងនឹងណាគេលែងប្រើហើយប្រជាពលរដ្ឋគេលែងជឿហើយក៏ប៉ុន្តែវាចេះតែបង្អាក់ដំណើរប្រជាពលរដ្ឋមួយចំនួនដែលលោកចេះតែបំភ្លៃការពិតមកដាក់នេះដែលបំភ្លៃការពិតមកដាក់នេះព័ត៌មានដែលលោកអ៊ុំសំអាងកំពុងតែលើកឡើងអំពីអ្នកគ្រូត្រូវបានគេបង្ខំឲ្យចូលថវិកាក្នុងគម្រោងកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវកវ៉ាត់ព្រំដែនដែលសុំមិនបញ្ចេញឈ្មោះនេះណាគឺជាប្រភពព័ត៌មានដែលបង្កើតខ្លែងខ្លាយដែលគេប្រើយុទ្ធសាស្ត្រដំរីងាប់យកចង្អេរទៅបាំងវាបាំងលែងចិត្តហើយវាបាំងលែងចិត្តហើយរូបមន្តនេះប្រើបានពីចំនួនមុនដែលប្រជាពលរដ្ឋខ្មែរពុំទាន់បានស្វែងយល់លម្អិតអំពីបច្ចេកទេសនិងបច្ចេកវិទ្យាប្រចាំនៅពេលដែលសម័យកាលជឿនលឿនគេដឹងគេឮគេមានភ្នែកទិព្វតិចទិព្វមាត់ទិព្វគំលឹកករណី2ករណី2អ្នកគ្រូនោះវិចិត្រនារីដែលជាអ្នកគ្រូក្នុងមតិមិនសិក្សានៅក្នុងទីក្រុងភ្នំពេញយើងនេះអ្នកគ្រូក៏បានចូលរួមជាមួយនឹងគម្រោងកសាងហេដ្ឋារចនាសម្ព័ន្ធនេះចំនួនទឹកប្រាក់50,000រៀលដែរដោយគ្មានការបង្ខិតបង្ខំពីជនណាម្នាក់ឬក៏មន្ត្រីណាម្នាក់នោះទេវាជាស្មារតីគ្រប់គ្រងស្នេហាជាតិរបស់អ្នកគ្រូទី1ទី2ខ្ញុំលើកបុគ្គលមកសំខាន់មកមួយរូបទៀតបដិជគុណហាក់សិង្ហៃបងប្អូនពុកម៉ែប្រហែលជាស្គាល់បដិជគុណហាក់សិង្ហៃហើយលោកក៏ធ្លាប់បានផ្សព្វផ្សាយនិងពន្យល់អំពីគម្រោង CLV ផងដែរជូនប្រជាពលរដ្ឋលោកគឺជាប្រសាងក៏គ្មានការបង្ខិតបង្ខំពីជនឬក៏រាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលណាដែរលោកគេចេះថាចូលបច្ច័យ200,000រៀលផងចូលតាសុធាណាយើងតាសុធាតាបងប្អូនប្រជាពលរដ្ឋរបស់ដែរពូអ្នកមីងចាស់ចាស់មួយចំនួនទៀតក៏លោកបានចូលរួមផងដែរចាំលើពីលោកអ៊ំស្រីម្នាក់ដែលគាត់បានឲ្យកូនស្រីរបស់គាត់ឡើងមកគុំត្រែងណាលោកខ្ញុំចេះប្រើស្អីគេអាអែមហ្នឹងស្អីគេអាដាក់លុយហ្នឹងកូនអើយម៉ែមិនចេះទេកូនឯងមើលចូលឲ្យម៉ែបាន20,000គេផងមកកូនដើម្បីអីជាភ្ជាប់និស័យដូចម៉ែបានធ្វើជាមួយនឹងប្រទេសជាតិផងកូនលោកមានប្រសាសន៍តាមរយៈការចេញផ្សាយរបស់កូនស្រីលោកថាអ្នកបដាយខ្ញុំមានបច្ចុប្បន្នជាង80ព្រះប្រសាសន៍ហើយតែលោកច្បាស់លាស់ចំពោះការស្រឡាញ់ជាតិលោកមិនត្រឹមតែព្រៀនបដៅកូនចៅឲ្យចេះស្រឡាញ់ជាតិថែមទាំងឆ្លៀតឱកាសបម្រើជាតិតាមសមត្ថភាពដែលខ្លួនមានបច្ច័យដ៏ទូចតិចតួចស្ដួយស្ដើងការចូលរួមគ្រប់គ្រងការកសាងផ្លូវកវ៉ាត់ព្រំដែនកម្ពុជារបស់មដាយខ្ញុំនេះខ្ញុំចង់ជំរាបថាលោកអ៊ំដែលមានបច្ចុប្បន្នជាង80ព្រះប្រសាសន៍ហើយណាដែលគ្មានចំណូលទេបានបច្ច័យពីកូនឲ្យហុចលិចហុចកើដើម្បីធ្វើបន់ធ្វើទៀនផងពិសាផងឆ្លៀតចូលនៅក្នុងការកសាងវិសោបញ្ជាក់ឲ្យឃើញថាខ្មែរគឺមានបេះដូងស្មោះសរមិនថាយុវជនក្មេងចាស់ប្រុសស្រីយុវជនដែលជាប្រជាពលរដ្ឋក្តីដែលជាមន្ត្រីរាជការក្តីដែលជាគ្រូបង្រៀនក្តីសុទ្ធតែកើតចេញពីស្មារតីស្នេហាជាតិដ៏បរិសុទ្ធគ្មានជនណាម្នាក់ដើរបង្ខិតបង្ខំនោះទេហើយអា style ដែលលោកពូកំពុងតែធ្វើឲ្យប្រាប់ប្រជាពលរដ្ឋនេះណាវាលែងមានប្រសិទ្ធភាពហើយអ្វីដែលខ្ញុំធ្វើវីដេអូឡើងនៅក្នុងថ្ងៃនេះខ្ញុំចង់ជំរាបពុកម៉ែបងប្អូនថាលោកអ៊ុំសំអាតដែលគ្រាន់តែជាអតីតអ្នកជាប់ឃ្នោសដោយសាររឿងលៀបពណ៌ហ្នឹងហើយរឿងញុះញង់ហ្នឹងហើយរឿងបំភ្លៃនៅកាលពីឆ្នាំ2016ហ្នឹងហើយលោកកំពុងតែមកធ្វើឲ្យប្រជាពលរដ្ឋយើងមានការខ្វាន់ច្រឡំតាមរយៈការបញ្ផ្សាយនៅក្នុងបណ្ដាញសង្គមផ្លូវការរបស់លោកទន្ទឹមគ្នានោះដែរមានអង្គតែមួយចំនួនដែលជាក្រុមប្រឆាំងនិយមមួយក្តាប់តូចដែលគេជាអ្នកជួយផ្សព្វផ្សាយបន្ត
ជួយចែករំលែកបន្តហើយជួយបញ្ចេញមតិជាប្រភពព័ត៌មានคล้ายๆដែលខ្ញុំតែងតែហៅថាជារោងចក្រផលិតព័ត៌មានคล้ายๆនិងបំភ្លឺការពិតដើម្បីបំផាន់ភ្នែកប្រជាពលរដ្ឋហើយទាំងអស់នេះមិនបានជួយប្រជាពលរដ្ឋទេមានតែធ្វើឲ្យមានការរាំងស្ទះដល់ប្រជាពលរដ្ឋខ្មែរដល់ប្រជាពលរដ្ឋខ្មែររំលឹកសារជាថ្មីជូនចំពោះបងប្អូនប្រជាពលរដ្ឋសូមមេត្តាជឿដោយស្មារតីភ្ញាក់រលឹកខ្លួនឯងមិនមែនជឿដោយសុភ័ណ្ឌមិនមែនជឿដោយអ្នកណាបង្ខិតបង្ខំទេជឿដោយបញ្ញាជឿដោយការសម្រេចចិត្តហើយនឹងមើលឃើញនឹងភ្នែកជឿនឹងត្រចៀកស្ដាប់ឮ